ាំងខ្ញុំពីកណាត់បងចាំបងហើយខ្ញុំនំប៉័ងខ្ញុំពីកណាត់ចាំតិចណាស់បងសុំលឿននេះណាចាំតើប៉ុន្មានឡើយអូលេខដុំបងឲ្យបាយជួយអាប់ខ្ញុំដែរមកអូអណៃលុយដុំដែរអពុនឆាឡូនអូយមកចាស់មកបងសំណងបាំងពីកណាត់ចាអត់យកទឹកដដែលណាបាំងមក